របស់អូនដែលបងប្អូនមិនគួរដាក់នៅក្នុងកាបូបលុយរបស់បងប្អូនទាំងអស់គ្នាព្រោះថ្ងៃបងប្អូនប្រើប្រាស់កាបូបលុយក្នុងការរក្សាទុកលុយដើម្បីងាយស្រួលក្នុងការដាក់លុយទៅតាមខ្លួនដើម្បីឲ្យលុយរបស់យើងគឺមានសភាពស្អាតមិនទក់មិនទក់អីចឹងទៅប៉ុន្តែមានរឿងរ៉ាវមួយចំនួនមានរបស់មួយចំនួនដែលបងប្អូនមិនគួររក្សាទុកនៅក្នុងកាបូបលុយរបស់បងប្អូនទាំងអស់គ្នាទេអូខេតែនេះខ្ញុំមានរបស់4ដែលណែនាំអ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាមិនគួរទុកនៅក្នុងកាបូបលុយរបស់អ្នកទាំងអស់គ្នាអូខេរឿងទី1របស់ទី1នោះគឺ password គេហៅថាលេខសម្ងាត់ណាបងប្អូនមិនថាលេខសម្ងាត់គណនីអីគេរាល់ថ្ងៃបងប្អូនមានគណនីច្រើនដូចជាគណនី Facebook មានជាគណនី Instagram ឬមួយក៏គណនីផ្សេងៗប៉ុន្តែរឿងមួយដែលបងប្អូនមិនគួរទុកនោះគឺបងប្អូនមិនគួររក្សាទុកលេខសម្ងាត់ដូចជាលេខសម្ងាត់កាត ATM លេខសម្ងាត់គេហៅថា Facebook ហៅថា password Facebook អីផ្សេងៗនោះគឺបងប្អូនមិនគួរទុកទេមិនគួរទុកទេអានឹងគឺអាចធ្វើឲ្យបងប្អូនអាចមានហានិភ័យអាចមានគ្រោះថ្នាក់ឧទាហរណ៍បងប្អូនខ្លះគាត់អាចថាគាត់សរសេរនៅលើกระดาษឲ្យគាត់សៀតនៅទប់កាបូបលុយរបស់គាត់ណាដើម្បីឲ្យចាំលេខសម្ងាត់ចាំ password ប៉ុន្តែបើសិនជាថ្ងៃណាមួយករណីដែលបងប្អូនជួបកាបូបលុយបាត់គេនឹងឃើញ password នៅក្នុងកាបូបលុយរបស់អ្នកនរគ្នាគឺអ្នកនរគ្នាអាចនឹងខ្លាចជាជនរងគ្រោះនៅក្នុងគេអាចនឹងហែកយកលេខ password នឹងប្រើប្រាស់គណនីផ្សេងៗដែលធ្វើឲ្យបងប្អូនអាចមានហានិភ័យអានឹងគឺជាចំណុចទី1អូខេរបស់ទី2នោះគឺមិនគួរទុកលុយច្រើនហ្នឹងហើយកាបូបលុយគឺយើងគួរតែទុកលុយប៉ុន្តែបងប្អូនមិនគួរទុកលុយច្រើនលើសលប់ទេនៅក្នុងកាបូបលុយណាព្រោះសប្តាហ៍នេះយើងប្រើប្រាស់យើងមានធនាគារអញ្ចឹងបងប្អូនយកទៅដាក់ធនាគារឲ្យមកចាប់មួយសប្តាហ៍ចាយប្រហែលគឺបងប្អូនយកមកសំលមមបងប្អូនកុំទុកលុយនៅក្នុងកាបូបលុយច្រើនពេកហ្នឹងហើយមិនមិនគួរទុកលុយច្រើនអានឹងគឺវាតាក់ទងនឹងហានិភ័យពេលខ្លះបងប្អូនបាត់កាបូបលុយពេលខ្លះបងប្អូនអាចជួបករណីចោលលួចចោលប្លន់ទៅបងប្អូននឹងអស់លុយច្រើនមែនទែនអញ្ចឹងជាការល្អកុំទុកលុយនៅក្នុងកាបូបលុយច្រើនពេកដើម្បីយើងបង្ការហានិភ័យជាយថាហេតុអានឹងគឺជារបស់ទី2អូខេរបស់ទី3នោះគឺបងប្អូនមិនថាទុកហៅថា passport ឬមួយក៏លិខិតឆ្លងដែននៅក្នុងកាបូបលុយទេលិខិតឆ្លងដែនក៏សំខាន់ដែរហើយបងប្អូនមិនគួរទុកវាទេអញ្ចឹងអានឹងគឺជារឿងសំខាន់ព្រោះអីវាសំខាន់ឧទាហរណ៍បងប្អូនខ្លះគាត់ទៅលេងបរទេសទៅលេងអីគាត់រិះសាទុកនៅក្នុងកាបូបលុយជួនកាលយើងបាត់កាបូបលុយជួនកាលជួបករណីចោលលួចចោលប្លន់ដូចខ្ញុំនិយាយខាងដើមទៅអញ្ចឹងធ្វើឲ្យ passport របស់បងប្អូននោះគឺបាត់ហើយអញ្ចឹងយើងបាត់បង់អត្តសញ្ញាណអញ្ចឹងបើបងប្អូនណាដែលទៅលេងបរទេសទៅលេងអីនោះគឺមិនគួរទុកហត្ថលេខិតឆ្លងដែននៅក្នុងកាបូបលុយរបស់បងប្អូនទេអានោះគឺជារឿងទី3អូខេរឿងទី4នោះគឺបងប្អូនមិនគួរទុកហត្ថារីស៊ីបឬមួយក៏វិក្កយបត្រនៅក្នុងកាបូបលុយរបស់បងប្អូនទេយើងស្ដាប់ទៅវាគិតថាវាមិនវាជារឿងធម្មតាទេដែលយើងតែងតែរក្សាទុករីស៊ីបឬមួយក៏វិក្កយបត្រនៅក្នុងកាបូបលុយវាជារឿងធម្មតាទេប៉ុន្តែបងប្អូនត្រូវចាំថាយើងអាចជួបនឹងជួបករណីផ្សេងផ្សេងដែលយើងអត់ដឹងណាជាស្ដែងដោយបងប្អូនដូចខ្ញុំនិយាយចឹងអាការផ្លេចកាបូបលុយឬមួយក៏ធ្លាក់ជ្រុះកាបូបលុយបាត់កាបូបលុយនោះគឺធ្វើឲ្យជនមួយចំនួនគឺគាត់អាចមានឱកាសដូចជាស្ដែងនៅក្នុងវិក្កយបត្ររបស់បងប្អូនគឺតែតែមាននៅទឹកលុយបងប្អូនទិញតំណែងនៅឯណាគឺទឹកលុយប្រហែលចំណាយប្រហែលគឺអានឹងគឺជាពុំមានផ្សេងផ្សេងដែលមានឈ្មោះបងប្អូននោះគឺធ្វើឲ្យបងប្អូនអាចខ្លាចជាជនរងគ្រោះដោយសារពេលក្នុងករណីណាមួយដែលបងប្អូនបាត់កាបូបលុយគេមើលឃើញពុំមានតាកតងនឹងរីស៊ីបតាកតងនឹងវិក្កយបត្រនោះគឺគេអាចដឹងពីទីតាំងអាចដឹងថាបងប្អូនមានទឹកលុយប្រហែលអញ្ចឹងជនគេខូចទៅហៅថាឱកាសនិយមនោះគឺពួកគាត់អាចតែអាចតែជាក្រុមចោរនោះគឺពួកគាត់អាចឆ្លៀតឱកាសក្នុងការធ្វើឲ្យបងប្អូនអាចខ្លាចជាជនរងគ្រោះបានដោយសារតែវិក្កយបត្រនោះអូខេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ